រដ្ឋមន្ត្រីទេសចរពិភាក្សាដោះស្រាយបញ្ហាដែលពាក់ព័ន្ធទេសចរក្នុងខេត្តជាមួយនឹងគណៈកម្មការអភិវឌ្ឍទេសចរខេត្តព្រះសីហនុបន្ទាប់ពីបញ្ចប់វិវាទសន្ទុះបញ្ចប់ទិវាទេសចរពិភពលោកឆ្នាំ2018កាលពីថ្ងៃទី1ខែតុលាឆ្នាំ2018នោះអាដាមថៅខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការជាតិអភិវឌ្ឍទេសចរបានបន្តជួបប្រជុំជាមួយគណៈកម្មការជាតិអភិវឌ្ឍទេសចរខេត្តព្រះសីហនុដែលមានលោកអភិបាលយុនមីនជាប្រធានគណៈកម្មការលោកអភិបាលរងខេត្តមន្ត្រីជំនាញនិងអភិបាលក្រុងជាសមាជិកនៅសាលាខេត្តព្រះសីហនុដើម្បីពិគ្រោះយោបល់រិះរកវិធីដោះស្រាយបញ្ហាប្រឈមមួយចំនួនពាក់ព័ន្ធក្នុងការអភិវឌ្ឍទេសចរនៅក្នុងខេត្តព្រះសីហនុបាទក្នុងឱកាសនោះលោកអភិបាលខេត្តយុនមីនលោកអភិបាលខេត្តរងនិងអភិបាលក្រុងបានលើកឡើងបន្តពីការគ្រប់គ្រងសន្តិសុខសណ្ដាប់ធ្នាប់អនាម័យបរិស្ថានសម្រាប់កាកសំណល់រាវដីធ្លីសំណង់ទឹកភ្លើងផ្លូវនិងការគ្រប់គ្រងអាជីវកម្មទេសចរជាដើមដែលសម្រាប់បានលទ្ធផលនេះពេលកន្លងមកហើយក៏បានលើកឡើងពីបញ្ហាប្រឈមនានាក្នុងខេត្តស្នុកផងដែរដើម្បីជួយពិភាក្សារិះរកវិធីសាស្ត្រដោះស្រាយឲ្យបានល្អប្រកបដោយប្រសិទ្ធភាពជាបន្តទៀតបន្ទាប់ពីស្ដាប់នៅរបាយការណ៍ខាងលើរួចមកអាយ៉ាដាមរដ្ឋមន្ត្រីថងខុនបានកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះការខំប្រឹងប្រែងរបស់គណៈកម្មការអភិវឌ្ឍវិស័យទេសចរខេត្តព្រះសីហនុជាមួយគ្នានោះលោកក៏បានលើកទឹកចិត្តដល់គណៈកម្មការអភិវឌ្ឍវិស័យទេសចរខេត្តព្រះសីហនុក៏ដូចជាមន្ត្រីស្ថាប័នជំនាញដែលនៃគណៈកម្មការអភិវឌ្ឍវិស័យទេសចរខេត្តព្រះសីហនុត្រូវខិតខំបន្ថែមនៅការគ្រប់គ្រងកាកសំណល់រាវក្នុងក្រុងជាពិសេសចំពោះមុខត្រូវខិតខំទប់ស្កាត់ឲ្យបាននៅទឹកកខ្វក់ដែលមិនត្រូវឲ្យហូរចូលសមុទ្រសម្ដៅអនុវត្តឲ្យបានតាមផែនការដែលគណៈកម្មការជាតិគ្រប់គ្រងអភិវឌ្ឍឆ្នេរបានប្រជុំរយៈពេល2ខែកន្លងមកសម្រាប់រយៈពេលមធ្យមនិងយូរអង្វែងគណៈកម្មការអភិវឌ្ឍវិស័យទេសចរខេត្តព្រះសីហនុនិងពិភាក្សាជាមួយក្រសួងជំនាញពាក់ព័ន្ធបន្ថែមទៀតចំពោះបញ្ហាសម្រាមក៏ដូចគ្នាដែរអាយ៉ាដាមថងខុនក៏បានស្នើឲ្យរដ្ឋបាលក្រុងជំរុញឲ្យក្រុមហ៊ុនប្រមូលសម្រាមក្នុងក្រុងព្រះសីហនុត្រូវយកចិត្តទុកដាក់បន្ថែមក្នុងការបំពេញការងារនិងបន្ថែមឧបករណ៍មធ្យោបាយសម្ភារៈចាំបាច់ដើម្បីបង្កើនប្រសិទ្ធភាពការងារក្នុងមូលដ្ឋានប្រមូលសម្រាមនិងការសំណល់ក្នុងក្រុងជាពិសេសត្រូវពង្រាយធុងសម្រាមនៅគ្រប់ផ្ទះប្រជាពលរដ្ឋត្រូវមានដេប៉ូសម្រាមនិងពង្រីកមធ្យោបាយដឹកជញ្ជូនសម្រាមទាំងនោះឲ្យបានជាប់ជាប្រចាំព្រមជាមួយការយកចិត្តទុកដាក់ជំរុញការជួសជុលផ្លូវទៅកាន់កន្លែងចាក់សម្រាមឲ្យបានឆាប់រហ័សសម្ដៅធ្វើឲ្យទឹកទីក្រុងព្រះសីហនុទាំងមូលក្លាយជាទីក្រុងស្អាតគ្មានសម្រាមនិងត្រូវខំទប់ស្កាត់សំណង់អនាធបត័យនិងគ្រប់គ្រងការឋានសង់សាងសង់ឲ្យបានល្អពិសេសការដឹកជញ្ជូនបញ្ចេញកាកសំណល់កសាងឲ្យបានទាន់ពេលវេលាត្រូវការជួងក្រសួងជំនាញដើម្បីសូមជួយការជួសជុលផ្លូវក្នុងក្រុងឲ្យបានរហ័សក្រោយរដូវភ្លៀងក្នុងនាមជាសេនាធិការរបស់រាជរដ្ឋាភិបាលក្រសួងទេសចរក៏ដូចជាក្រសួងពាក់ព័ន្ធនិងរដ្ឋបាលខេត្តក្រុងត្រូវតែខិតខំប្រឹងប្រែងសហការគ្នាធ្វើឲ្យខេត្តព្រះសីហនុក្លាយទៅជាតំបន់សេដ្ឋកិច្ចពហុបំណងមួយដ៏សំខាន់ដែលមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងក្លាយជាគោលដៅទេសចរស្អាតនិងទីក្រុងបៃតងដើម្បីទទួលបានអ្នកវិនិយោគទេសចរជាតិអន្តរជាតិឲ្យបានកាន់តែច្រើនឡើងថែមទៀតបាទអរហើយបាទបាទនេះគឺជាការយកចិត្តទុកដាក់របស់គណៈអភិបាលខេត្តនិងជាមួយលោករដ្ឋមន្ត្រីបាទបាទព្រោះថាភាពចម្រូងចម្រាសនិងភាពខ្ទោខ្ទានៅព័ត៌មានល្អឬមិនព័ត៌មានមិនល្អនេះនេះគឺនៅឯខេត្តព្រះសីហនុជាងនឹងឯងអញ្ចឹងបច្ចុប្បន្នគឺថារាជរដ្ឋាភិបាលមិនប្រងើកកតោយទេបាទគឺថាខំស្រូបដើម្បីឲ្យអ្នកទេសចរទាំងជាតិនិងអន្តរជាតិចូលទៅតំបន់នោះធ្វើយ៉ាងណាឲ្យកំណើនសេដ្ឋកិច្ចជាតិរបស់យើងមានការរីកចម្រើនទៅមុខហើយមិនប្រងើកតោយតាមទៀតនោះគឺថាអ្នកវិនិយោគចិនដែលមានក្រុមហ៊ុនធំៗជាច្រើនបានសន្យានឹងធ្វើផ្លូវលូប្រព័ន្ធផ្សេងៗទាំងអស់បាទជូនដល់នៅខេត្តព្រះសីហនុហ្នឹងអញ្ចឹងហើយបានថាគណៈវិជាការឯកភាពខេត្តដែលមានអាដាមយុនមីនជាប្រធានគឺមិនប្រងើកតោយទេហើយមិនតែប៉ុណ្ណោះក្រសួងមហាផ្ទៃក៏បានដាក់កម្លាំង
ជាច្រើនដើម្បីចូលរួមធ្វើកំណែទម្រង់នៅតំបន់នោះដើម្បីធ្វើយ៉ាងណាការពារទាំងអស់បាទការពារទាំងអ្នកវិនិយោគចិនការពារទាំងវិនិយោគប្រជាពលរដ្ឋខ្មែរយើងដើម្បីឲ្យមានភាពរលូនទៅទាំងអស់គ្នាព្រោះថាតំបន់នោះសពថ្ងៃគឺថាអ្នកវិនិយោគកំពុងតែបុកកំហុកយ៉ាងខ្លាំងមែនទែនតែថាតំបន់នោះគឺជាតំបន់ឆ្នេរសមុទ្រអញ្ចឹងនៅណានៅណាគឺចង់បានតំបន់ឆ្នេរសមុទ្រដែរអញ្ចឹងគេចង់បានឃើញអាគារខ្ពស់ខ្ពស់បាទដើម្បីបង្អួតនៅលើឆាកអន្តរជាតិអញ្ចឹងនៅថ្ងៃខាងមុខយើងជឿថាសំណងដែលរីកដូចផ្សិតនឹងបង្អួតនៅលើឆាកអន្តរជាតិថាខេត្តប្រសិទ្ធនុយើងគឺជាប្រទេសមួយដែលឈានមុខគេក្នុងវិស័យទេសចរបាទហើយក៏ជាប្រទេសក៏ជាខេត្តមួយដែលសម្បូរដោយអាគារធំធំនិងខ្ពស់ខ្ពស់បាទនៅខេត្តសិនុផង